សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមករៀនពាក្យថ្មីចំនួន5ពាក្យយើងមានពាក្យ like ប្រែថាចូលចិត្តថ្នាក់ពាក្យវាជាកិរិយាសព្ទប្រែថាចូលចិត្តឧទាហរណ៍ I like you ថាខ្ញុំចូលចិត្តអ្នក I like you ខ្ញុំចូលចិត្តអ្នកទៅមក I love you ខ្ញុំស្រឡាញ់អ្នកអូខេអញ្ចឹងពាក្យទី2គឺ want W A N T ថាពាក្យវាជាកិរិយាសព្ទប្រែថាចង់បានភាសាខ្ញុំទៅសេដៃខាងនេះជួបអ្នកអក្សរចេះសេ want ប្រែថាចង់បាន3ទី3 am I is are am is are ទាំង3នេះជាកិរិយាសព្ទ verb to be វាប្រែថាវាអាចប្រែបានថាគឺវាប្រែបានថាជាឧទាហរណ៍ I am SamAth ខ្ញុំគឺSamAth ឧទាហរណ៍ថា we are friends ពួកយើងគឺជាមិត្តគឺជាអូខេពាក្យទី4 number 4 seeប្រែថាឃើញថាពាក្យវាជានាម see ប្រែថាឃើញពាក្យទី5មានពាក្យ eat កិរិយាសព្ទប្រែថាញ៉ាំមិនស្រអុកណាអូខេអញ្ចឹងយើងនឹងយកពាក្យទាំង5នេះទៅអានជាមួយនឹងរឿងនេះគឺជារឿងរបស់ Jack អូខេចំណែកថារឿងនោះវាយ៉ាងណាតោះយើងទៅអានទាំងអស់គ្នាលេខ1 Jack likes ហើយអីមិន like នេះមាន s ដោយសារតែពេលដែលកិរិយាសព្ទប្រើជាមួយនឹង third person singular ប្រើជាមួយនឹងបរិះទី3 អេវចនៈគឺយើងត្រូវ add s ថែម s ទៅលើកិរិយាសព្ទឬក៏ es អីតាមករណីរបស់វាអញ្ចឹង Jack likes cake Jack ចូលចិត្តនំ cake ចុះបើសិនជាយើងដាក់ខ្លួនឯង I ដាក់ like ដាក់ s អត់ like នេះមាន s អត់ទេអញ្ចឹងយើងដាក់ I like cake តែបើយើងនិយាយពីនរណាម្នាក់គេថែម s she likes he likes Jack likes cake Jack ចូលចិត្តញ៉ាំនំ cake ទៅមក Jack bakes a cakeអញ្ចឹង Jack ចូលចិត្តញ៉ាំនំ cake ហើយ Jack ដុតនំ cake ដុតនំ cake មួយនេះអេមានថា one Jack bakes a cake គាត់ដុតនំ cake មួយ number 2 the bugs see the cake នេះពាក្យ see យើងរៀនមិញហ៎ the bugs see the cake មានន័យថាសត្វល្អិតនោះបានឃើញនំ cake នឹងសត្វល្អិតនឹងឃើញនំ cake សត្វល្អិតឃើញនំ cake ទៅមក the bugs want the cake សត្វទាំងអស់នោះក៏ចង់បាននំ cake ខូចណាស់សត្វនេះឃើញគេមាននំក៏ចង់បាននំគេតែមួយ number 3 the bugs are on the rake នេះយើងរៀនវីដេអូមុនណាឲ្យតែមាន e នៅពីក្រោយវាអញ្ចឹងស្លេងនេះទៅជា a ឬ a rake អញ្ចឹង the bugs are on the rake សត្វល្អិតទាំងអស់នោះគឺនៅលើអំបុញគឺនៅលើអំបុញ
The bugs are on the cape. The bugs are on the cape. Cape ដូចពួកអាស្វាយដែលមានពាក់អាវធំៗមានមួកមានអីយ៉ានេះវីដេអូមុនគឺបានខ្ញុំបានធ្វើបង្ហាញហើយបើសិនជាអត់ច្បាស់អាចទៅ check វីដេអូមុនបានអញ្ចឹងសត្វទាំងអស់នោះគឺនៅលើអាវ Number 4 the bugs are on the wave. The bugs are on the wave. សត្វទាំងអស់នោះគឺនៅលើទឹករលកមុនដំបូង he won a cake, right? Yeah, he see Jack cake. And then he wants day one, the bugs won Jack cake. After that, the bugs are on the cape, on the wake. Now the bugs on the wave. សត្វទាំងអស់នោះគឺនៅលើទឹកមានន័យថាធ្លាក់ទឹកហើយសត្វហ្នឹងព្រោះសត្វហ្នឹងគឺនៅលើទឹករលកនឹងធ្លាក់ទឹកមក Can they eat the cake? តើពួកសត្វល្អិតទាំងអស់ដេហ្នឹងគឺ day ហ្នឹងគឺសំដៅលើ bugs នេះ Can they eat the cake? តើសត្វល្អិតទាំងអស់នោះអាចញ៉ាំ can ហ្នឹងអាចញ៉ាំនំ cake បានទេ I don't think so. I think the bugs cannot eat because now the bugs are on the wave. គឺតែសត្វល្អិតទាំងអស់នោះគឺមិនអាចញ៉ាំបានទេដោយសារតែសត្វល្អិតទាំងអស់នោះគឺបានធ្លាក់ទឹកហើយអូខេអញ្ចឹងពាក្យទាំងអស់របស់យើងមានប្រមាណ5 right yeah first word like I like you and then I love you okay number 2 I want you number 3 am is are I am you can say you want to tell somebody that youគឺជា boyfriend របស់ខ្ញុំ okay you can say he is my boyfriend is yeah I am his girlfriend we are couple yeah you can say like that and number 4 see I see you watching my video number 5 eat I like to eat cake អរគុណច្រើនអ្នកទាំងអស់គ្នានេះគឺជាការបរៀនរបស់ខ្ញុំសម្រាប់អ្នកទាំងអស់គ្នាមានជាសំណួរឬក៏ជាសំណុំពើអីអាចសរសេរ comment នៅខាងក្រោមហើយកុំភ្លេចជួយ subscribe អ្នកមួយផងណាអរគុណច្រើន